ដូរងាកមកសំរងស៊ីវិញបងប្អូនមើលមើលតាំងពីលើរហូតដល់ក្រោមបងប្អូនណាបើអាសកម្មជនថ្នាក់ក្រោមរបស់គាត់ផងស៊ីឈ្នួលធ្វើសកម្មជនហ្នឹងណាតាំងពីបោះឆ្នោតអាណត្តិទី1សកម្មជនឲ្យហ្វុនបាច់ស៊ីឈ្នួលហ៎បងប្អូនមានអ្នកខ្លះមកសួរយើងទៀតចូលគណៈបកហ្នឹងបានលុយអត់វាផងមករកស៊ីឈ្នួលអញ្ចឹងបានខ្ញុំនិយាយថាពួកអាសកម្មជនស៊ីឈ្នួលហ្នឹងដូចសផឹងអស់សាច់ចឹងវាលក់ខ្លួនតាំងពីជំនាន់អ៊ុនតាក់ម៉េះឥឡូវហ្នឹងដូរទៅនំបញ្ចុកមួយចានទេអាពួកសកម្មជននយោបាយរបស់គណៈបកផ្សេងផ្សេងហ្នឹងបងប្អូនសិតតែសកម្មជនអស់សាច់ហើយមនុស្សអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋចង់យកវាសនារបស់ខ្លួនទៅផ្ញើជាមួយនឹងមនុស្សអញ្ចឹងសួរថាតើមនុស្សអញ្ចឹងអាចផ្ដល់សេចក្តីសុខឲ្យបងប្អូនបានអត់ដើម្បីបោសសង្គមឲ្យស្អាតណាដូចយើងបោសផ្ទះអញ្ចឹងបងប្អូនដំបងដៃបំផុតទៅបងប្អូនត្រូវបោកកណាត់សិនបោកកណាត់ឲ្យស្អាតសិនរួចឲ្យបានជូតពេលកណាត់នឹងប្រឡាក់បងប្អូនយកទៅបោកទៀតឲ្យកណាត់នឹងស្អាតបានជូតសង្គមរបស់យើងវាស្មៅគ្រោកហើយចុះបើយកមនុស្សស្មៅគ្រោកដោយសំរងស៊ីនិងកឹមសុខាយកទៅបោសតើវាស្អាតអត់បងប្អូនសម្លឹងមើលទៅខ្ញុំថាអត់មានពលឺអីបន្តិចគេថាមនុស្សល្ងងរៀនពីកំហុសខ្លួនឯងមនុស្សឆ្លាតរៀនពីកំហុសអ្នកដទៃខ្ញុំមើលដំណើរសំរងស៊ីមើលដំណើរខ្ញុំថាអត់អាចបោសសម្អាតសង្គមបានទេដល់ពេលសំរងស៊ីបោកថាមិនចូលសភាឥឡូវចូលសភារៀងស្ងាត់តិចបងប្អូនស្ងាត់តិចប៉ុន្តែបងប្អូនណាកុំលេងចូលជាមួយលោកម្ចាស់ខ្មែរកុំលេងចូលពេលចិត្តបោះឆ្នោតទៅដឹងមិនហ៎គាត់ឃើញគេហែច្រើនក៏លុកចុះក៏លុកឡើងណាអាមួយខែមុនបោះឆ្នោតហ្នឹងគាត់ទប់ចិត្តមិនឈ្នះទៅមកក្តាំងទៀតដឹងគាត់និយាយថាម៉េចហ៎អើពេលចិត្តបោះឆ្នោតវាមកក៏លុកនោះក៏លុកក៏លុកក៏លុកឯងឡប់អស់ក៏ទៅមួយសាទៀតទៅអញ្ចឹងអញ្ចឹងបានខ្ញុំថាកុំលេងចូលលោកម្ចាស់ខ្មែរគាត់លឿនណាស់ដូចឡានវាបុកគេអញ្ចឹងណាវាមកចផ្លែទៅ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 លឿនណាស់ហើយកុំចង់ប៉ុណ្ណឹងមួយវាខុសត្រូវដោយអែបផ្លូវទៅឲ្យវាទៅវាប្រញាប់ទៅងាប់វោកវោកវោកងងងងងងងស្រាប់តែឯងជិះទៅដល់ឃើញងាក់នៅមុខហ្នឹងក្លាប់នៅមុខហ្នឹងវាលឿនពេកប្រជាប្រដ្ឋខ្មែរយើងអញ្ចឹងតើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនត្រូវហើយបើត្រូវមិនចូលរួមគ្នាធ្វើអើយងាយឈ្នះទេទៅរកអាលឿនតិចហើយអញ្ចឹងបានខ្ញុំថាគាត់សញ្ញោមកហើយលឿនណាស់ជាផ្លូវគាត់ប្រញាប់ទៅងាប់ឥឡូវទៅឃើញទេសំរងស៊ីបោកគេស្ងាប់ហ្មងដល់ស្ងាប់ត្រឡប់មកក្រោយដល់ត្រឡប់ដើរមកក្រោយជួបឡានឯងឯងចុចកញ្ចក់ឡានសួរមិនអីមីងហេអាណាក៏ដូចអាណាដែរចង់រកលៀបពណ៌សូមអភ័យទោសខ្ញុំដូចមិនសូវស្រួលខ្លួនផងស្អកអំពងកហើយរៀងផ្ដាសាយទេខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែប៉ុណ្្នេះសូមអរគុណសូមគោរពបងប្អូនសាជាថ្មីម្ដងទៀតនៅក្នុងឱកាសចុងក្រោយនេះខ្ញុំសូមនិយាយរឿងរ៉ាវខ្លះទាក់ទងជាមួយនឹងបញ្ហាជីវិតកម្មវិធីរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបើសរុបមកយើងនិយាយថាគឺជាមេរៀនដែលបង្រៀនមនុស្សឲ្យក្លាយទៅជាមនុស្សពេលណាយើងនិយាយពាក្យថាបង្រៀនមនុស្សឲ្យក្លាយទៅជាមនុស្សអញ្ចឹងមនុស្សដែលមិនបានគិតត្រេះរិះពិចារណាលំអិតអំពីពាក្យរបស់យើងគេសើចចំអកយើងប៉ុន្តែពេលដែលគេសើចចំអកយើងយើងក៏នឹកហួសចិត្តនឹងមនុស្សនឹងវិញដែរយើងយល់ថាមនុស្សនឹងគ្នារយៈណាស់យើងកាន់ក្បាលមីក្រូនិយាយរាប់ពាន់ម៉ោងទៅហើយបើគ្រាន់តែពាក្យប៉ុណ្ណឹងជាពាក្យខុសមិនចាំបាច់ទៅដល់អ្នកប្រាប់យើងទេគឺយើងដឹងខ្លួនយើងថានិយាយខុសរួចទៅហើយចុះហេតុអ្វីបានជាយើងនៅតែនិយាយពាក្យហ្នឹងមានន័យថាវាមានលក្ខណៈជ្រៅជាងអ្វីដែលអ្នកបានគិតមកពីអ្នកគិតខ្លីមិនបានត្រេះរិះពិចារណាល្អិតល្អន់ទៅលើពាក្យរបស់យើងថាយើងចង់និយាយថាម៉េចទើបគេនិយាយថាយើងនិយាយនឹងខុសមកពីពួកគេមិនបានគិតត្រេះរិះពិចារណាជ្រៅដល់ពេលគេសើចចំអកឲ្យយើងយើងដឹងថាមនុស្សនឹងរាក់ជាទូទៅកម្មវិធីរបស់យើងគឺផ្ដល់មូលដ្ឋានក្នុងការត្រេះរិះពិចារណាដើម្បីបង្កើនលក្ខណៈជាមនុស្សសួរថាតើដើម្បីបង្កើនលក្ខណៈជាមនុស្សគេបង្កើនលើចំណុចអ្វីខ្លះបងប្អូនសង្កេតមើលសត្វតិរច្ឆានទី1បងប្អូនមើលមโนសញ្ចេតនារបស់សត្វតិរច្ឆានតែនិយាយអំពីមโนសញ្ចេតនាគេនិយាយអំពីធម៌មេត្តានិងករុណាមេត្តាគឺសេចក្តីស្រឡាញ់ករុណាគឺសេចក្តីអាណិតអាសូរធម៌ពីរនេះបូកបញ្ចូលគ្នាបង្កើតជាមโนសញ្ចេតនាជាទូទៅមโนសញ្ចេតនារបស់មនុស្សមានលក្ខណៈជាក្របពូជមានន័យថាបើគេស្រោចទឹកគេដាក់ជីវាលូតលាស់បានមានលក្ខណៈជាក្របពូជប៉ុន្តែមโนសញ្ចេតនារបស់សត្វមានលក្ខណៈជាសភាវគតិមានន័យថាវាប៉ុណ្ណឹងពីកំណើតរបស់វាមកមិនអាចស្រោចទឹកដាក់ជីពន្យល់វាបង្កើនមโนសញ្ចេតនាឲ្យរីកដុះដាលបានទេអញ្ចឹងរឿងមโนសញ្ចេតនាគឺជារឿងរបស់មនុស្សមិនមែនជារឿងរបស់សត្វទេពេលណាយើងមើលទៅឃើញថាសត្វមានមโนសញ្ចេតនាឧទាហរណ៍ពេលដែលគ្នាវាស្លាប់រួចហើយសត្វមិនដើរចេញទេ មនុស្សមានលក្ខណៈប្លែកក្នុងផ្លូវចិត្តចេះតែឆ្ងល់ថាតិចសត្វនឹងមានមโนសញ្ចេតនាទៅនេះសបញ្ជាក់ឲ្យឃើញថារឿងមโนសញ្ចេតនាមិនមែនជារឿងរបស់សត្វឡើយប៉ុន្តែគឺជារឿងរបស់មនុស្សអញ្ចឹងបើសិនណាជាអ្នកចង់បង្កើនលក្ខណៈជាមនុស្សទី1ត្រូវបង្កើនមโนសញ្ចេតនាពីព្រោះមโนសញ្ចេតនារបស់មនុស្សមានលក្ខណៈជាក្របពូជវាអាចរីកលូតលាស់បានហើយគឺជាលក្ខណៈទី1ដែលមនុស្សខុសអំពីសត្វតិរច្ឆានសត្វតិរច្ឆានគ្មានមโนសញ្ចេតនាទេដោយយើងដឹងច្បាស់ថាសត្វតិរច្ឆានគ្មានមโนសញ្ចេតនាទេអញ្ចឹងពេលដែលយើងមើលឃើញថាសត្វតិរច្ឆានហាក់បីដូចជាមានមโนសញ្ចេតនាឧទាហរណ៍ថាបើគ្នាវាងាប់អីវាមិនដើរចោលវានៅតែខំទាញអុសឬនៅអង្គុយសំកុកជាមួយនឹងខ្មោចគ្នាវាយើងចាប់ដើមមានការសង្ស័យភ្លាមយីសត្វមួយនឹងហាក់បីដូចជាមានមโนសញ្ចេតនាសេចក្តីអាណិតនិងសេចក្តីស្រឡាញ់នេះសបញ្ជាក់ឲ្យឃើញថាវាមិនមែនជារឿងធម្មតារបស់សត្វឡើយវាគឺជាករណីពិសេសខ្លះរបស់សត្វចង់និយាយថាវាមិនមែនជារឿងរបស់សត្វឡើយរឿងមโนសញ្ចេតនានេះប៉ុន្តែវាគឺជារឿងរបស់មនុស្សប៉ុន្តែមโนសញ្ចេតនារបស់មនុស្សបងប្អូនមានលក្ខណៈខុសគ្នាណាវាមានវែងមានខ្លីវាមានជម្រៅតិចនិងមានជម្រៅជ្រៅអញ្ចឹងដើម្បីបង្កើនលក្ខណៈមโนសញ្ចេតនាដែលជាលក្ខណៈទី1របស់មនុស្សយើងត្រូវបង្កើនមโนសញ្ចេតនានេះឲ្យវាមានលក្ខណៈជ្រៅពីព្រោះរឿងមโนសញ្ចេតនាគឺជារឿងរបស់មនុស្សអញ្ចឹងដែលខ្ញុំនិយាយថាបង្រៀនមនុស្សឲ្យទៅជាមនុស្សគឺបង្រៀនទី1ឲ្យមនុស្សកើតមโนសញ្ចេតនាបង្កើនមโนសញ្ចេតនាឲ្យទៅមនុស្សនេះគឺជាលក្ខណៈទី1របស់មនុស្សដល់លក្ខណៈទី2គឺហេតុផលសត្វទៅបងប្អូនយើងបង្រៀនវាទោះបីជាវាចេះក៏ដោយវាស្ថិតនៅក្នុងសភាវគតិប៉ុន្តែមនុស្សខុសពីសត្វណាបងប្អូនមនុស្សមានការពិចារណាត្រេះរិះទៅលើហេតុផលឧទាហរណ៍ថាយើងដើរវឹងទៅស្រាប់តែល្អិលផ្លាញដួលអុកគូតមនុស្សអត់ទៅទេណាបងប្អូនងាកមកក្រោយមើលសិនណាហេតុអីអាបានអញដួលហេតុអីអាបើមើលទៅអត់ឃើញអីទាំងអស់ដីធម្មតាទទួលយកមិនបានចេះតែអង្គុយមើលទេដូចមិនតំណងវាមិនត្រូវហេតុអីមិនត្រូវដួលមើលចុះមើលឡើងឃើញសបកចេកអើបើអញ្ចឹងមិនទៅរួចហ៎បើគោបើកបីដួលផ្លាញងើបផ្លែតដើរទៅមុខទៀតអត់មានមើលហេតុមើលផលទេក្នុងធម្មជាតិនេះណាបងប្អូនធម៌ទាំងអស់គឺកើតក្រោមច្បាប់ហេតុនិងផលបងប្អូនឧទាហរណ៍បើយើងស៊ីហើយមិនជុះហ៎បងប្អូនដឹងធ្វើម៉េចរស់មិនកើតស៊ីទៅវាចិត្តតែប៉ោងទៅប៉ោងទៅប៉ោងទៅវាអត់ជុះអញ្ចឹងដើម្បីបញ្ចូលអាថ្មីបានវាត្រូវតែជុះអាចាស់ចេញជាលក្ខណៈមួយរបស់ធម្មជាតិអានឹងហើយដែលគេហៅថាធម៌អានឹងហើយដែលគេហៅថាសភាវៈត្រត្រង់លោកសភាពដែលធ្វើឲ្យមានលោកនេះឡើងឧបមាថាបើយើងងាប់ទៅហើយយើងដុតទៅស្រាប់តែយើងដុតទៅយ៉ាប់អស់លីងងាប់មួយទៅដុតទៅអស់លីងយូរយូរផែនដីនឹងអស់លីងប៉ុន្តែបើយើងដុតវាទៅវាคล้ายទៅជានេះទៅជានោះវាទៅឧស្ម័នបន្តិចទៅវាទៅជាទឹកបន្តិចទៅវាទៅជាកាបូនឌីអុកស៊ីតបន្តិចទៅវាទៅនេះទៅនោះទៅជាខ្ជុំទៅជាអីយ៉ាងទៅប៉ុន្តែសំបីតាមួយម៉ូលេគុលក៏អត់បាត់ដែរបើវាបាត់ទៅបងប្អូនពិភពលោកហ្នឹងយូរយូរបាត់អស់លីងវាអត់បាត់តែហ្មងនេះគឺជាលក្ខណៈមួយទៀតរបស់ធម្មជាតិមានន័យថាម៉េចមានន័យថាមានសភាពបែបហ្នឹងទើបមានលោកនេះឡើងដែលហៅថាធម៌ធម្មៈឬធម្មជាតិគឺសភាពដែលអាចទ្រទ្រង់ឲ្យមានលោកនេះឡើងទឹកក៏បើវាហូរទៅតែទឹកសមុទ្រតែរហូតទៅណាបងប្អូនវាអត់មានហួតណាហើយប៉ើងតាមខ្យល់មកកើតជាភ្លៀងដើម្បីឲ្យហូរទៅវិញណាបងប្អូនសមុទ្រមិនដឹងរកកន្លែងណាដាក់ទឹកបងប្អូនហូរហូរទៅដល់ពេលណាក្តៅទៅទឹកសមុទ្រហួតឡើងហួតឡើងវាមានខ្យល់បក់មកវាមកភ្លៀងឲ្យយើងនេះទៅបានភ្លៀងហូរទៅសមុទ្រវិញទៅសភាពទៅមកទៅមកដែលអាចធ្វើឲ្យមានលោកនេះឡើងគេហៅថាធម៌ធម៌គឺជាសភាពលក្ខណៈដែលធ្វើឲ្យមានលោកនេះឡើងសភាពលក្ខណៈដែលធ្វើឲ្យមានលោកនេះឡើងហើយសភាពលក្ខណៈនឹងទាំងអស់ទាំងអស់ណាបងប្អូនគឺកើតក្រោមច្បាប់ហេតុនិងផលអញ្ចឹងបានគេឧទ្ទិសគេយកបាយទៅប្រគេនព្រះសង្ឃរួចហើយគេរំពឹងថាបាយនឹងទៅដល់អ្នកស្លាប់ទៅតាមណាហេតុផលទៅតាមណាម្ចាស់ថ្លៃពេលណាយើងធ្វើបុណ្យធ្វើទានធ្វើកឋិនគេកត់ទុកក្នុងក្រាំងមាសកត់តន់ណាហើយកត់តន់ណាដល់ពេលយើងងាប់ទៅតាំងគេសួរថាយើងនឹងធ្លាប់បានធ្វើបុណ្យធ្វើទានហេតុផលគិតមើលកត់តន់ណាបងប្អូនពិចារណាមើលបើពុទ្ធលោកប្រាប់ថាបុណ្យបាបកត់ឯចេតនាតំណងណាតំណងណាព្រោះចិត្តរបស់យើងណាវាស្ដាប់ឮវាហិតក្លិនដឹងវាមើលឃើញវាកត់ត្រានៅក្នុងផ្លូវចិត្តបើមិនកត់ទេមិនចាំទេចាំក្លិនចាំរសចាំរូប បើសិនណាជាមិនកត់មិនចាំទេហើយចុះបើវាកត់ក្នុងចិត្តពេលងាប់ទៅចិត្តបដិសន្ធិទៅភ្លាមណាកើតភ្លាមតែ7គណៈឯងមួយគណៈប្រហែល1វិនាទីហ្នឹងចែករាប់ពាន់លានដងតែ7គណៈឯងចាប់ជាតិណាអ្នកខ្លះគេថាចុះបើឡានកិនបែកបេះដូងយ៉ាងតិចបំផុតក៏2វិនាទីដែរ2វិនាទីរាប់លានគណៈវាត្រូវការតែ7គណៈទេដើម្បីចាប់ជាតិថ្មីហើយចុះពីណាទៅកត់តាន់បងប្អូនពិចារណាមើលមានហេតុមានផលទេធម្មជាតិទាំងអស់កើតក្នុងលោកនេះមានហេតុមានផលមនុស្សគឺតាក់ទងជាមួយនឹងហេតុផលនឹងឯងហើយចុះបើវាជឿយ៉ាងហ្នឹងគ្មានហេតុគ្មានផលបាត់លក្ខណៈជាមនុស្សយល់អត់ហើយយើងរាល់ថ្ងៃបង្រៀនឲ្យទៅជាមនុស្សពីព្រោះឃើញវាជឿអត់ហេតុអត់ផលក្នុងលោកនេះធម៌ទាំងឡាយធម្មជាតិទាំងឡាយធម្មៈទាំងឡាយធម៌ធម្មជាតិធម្មៈកើតក្រោមច្បាប់ហេតុនិងផលហេតុផលគឺជារឿងរបស់មនុស្សហើយចុះបើវាជឿអត់ហេតុអត់ផលនេះហឺលោកឲ្យបើឲ្យតតគ្នាតោងអាវវាទៅតាមណាវាទៅតាមណាហេតុផលទៅរួចអត់វាអញ្ចឹងបានខ្ញុំថាអូបាត់លក្ខណៈជាមនុស្សហ่ะព្រោះបាត់ហេតុផលព្រោះធម៌ទាំងឡាយកើតក្នុងលោកនេះមានហេតុមានផលបងប្អូនណាតាដាច់ហេតុផលមួយអាលាយលោកហ្មងអាលាយខ្សុលហ្មងដូចអំបិលត្រូវទឹកគេថាលាយខ្សុលដូចយើងរុះចេះអញ្ចឹងវាបតិកលាគ្នាមានហេតុមានផលបងប្អូនអង្គុយគិតទាំងអស់មានហេតុមានផលដល់ពេលអញ្ចឹងហើយបានមនុស្សសាវជ្រាវរកចេះតែឃើញបងប្អូនពីព្រោះធម្មជាតិនេះវាកើតក្រោមហេតុផលហើយមនុស្សចេះសាវជ្រាវហេតុផលហេតុផលតែពិចារណាទៅអត់សមហេតុអត់សមផលអត់ទទួលយកពីព្រោះធម្មជាតិមានហេតុមានផលហើយដល់ពេលក្នុងជំនឿសាសនាសិតតែអត់ហេតុអត់ផលអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាកម្មវិធីយើងបង្រៀនមនុស្សឲ្យទៅជាមនុស្សដែរបង្រៀនមនុស្សមិនគេកើតមកមនុស្សមនុស្សមែនប៉ុន្តែវាស្តៀងតាំងសត្វដេរឆានមនោសញ្ចេតនាក៏ខ្លីអាខ្លះកើតតែក្នុងរង្វង់គ្រួសារវាហើយរង្វង់គ្រួសារវាដកម៉ែវាចោលផងវាគិតតែកូនប្រពន្ធប្តីវាទេម៉ែវាទុកដុំអ្នកខ្លះទៀតមនោសញ្ចេតនាបងប្អូនកើតក្នុងរង្វង់ពិភពលោកកើតមកមើលឃើញគេសត្វតែមនុស្សអាខ្លះទៀតណាបងប្អូនទៅដល់សត្វដេរឆានទៀតអាណិតដល់សត្វដេរឆានទៀតមនោសញ្ចេតនាខ្ពស់ព្រះសម្មាសម្ពុទ្ធត្រៃភពចិត្តមើលទៅដាច់អាល័យឃើញកូនគេកូនអញគ្រាន់តែជាបញ្ញត្តិដល់ដាច់បញ្ញត្តិទៅឃើញតែមនុស្សដល់ឃើញតែមនុស្សកូនគេក៏ត្រូវការបាយកូនអញក៏ត្រូវការបាយកូនគេក៏ត្រូវការដេកពូកកូនគេក៏ត្រូវការម៉ាស៊ីនត្រជាក់និយាយរួមថាមនុស្សទាំងអស់ត្រូវការស្រួលគិតយូរយូរទៅមនោសញ្ចេតនាចេះតែកើតមានឡើងជួនកាលបបាច់ពីមាត់បបាច់ពីកកូនឯងយកទៅឲ្យកូនគេស៊ីទៀតឃើញវាចេះតែអាណិតមើលទៅឃើញថាជីវិតឃ្លានដូចតែគ្នាប៉ុន្តែកូនរបស់យើងវាគឺជាការទទួលខុសត្រូវរបស់យើងដូច្នេះវាត្រូវបញ្ចុកកូនយើងមុនអញ្ចឹងហើយប៉ុន្តែគិតគិតយូរយូរទៅជីវិតទាំងអស់សិតតែត្រូវការសេចក្តីសុខទាំងអស់កើតមនោសញ្ចេតនាដល់ពេលរឿងជឿឬមិនជឿមនុស្សប្រើហេតុផលពីព្រោះច្បាប់ធម្មជាតិកើតក្រោមច្បាប់ហេតុផលអញ្ចឹងក្បាលរបស់យើងចេះតែគិតហេតុផលហេតុផលត្រង់នឹងហើយដែលខ្ញុំនិយាយថាកម្មវិធីរបស់យើងពង្រីកលក្ខណៈជាមនុស្សបង្រៀនមនុស្សឲ្យទៅជាមនុស្សពីព្រោះក្នុងលោកនេះបងប្អូនត្រូវចងចាំឲ្យគិតឲ្យឃើញខ្លួនឯងគ្មានរឿងអីកើតប្រឆាចហេតុផលហើយឲ្យតែកើតប្រឆាចហេតុផលពិភពលោកនេះដាច់តឹងដាច់តឹងហ្មងអញ្ចឹងបានខ្ញុំចេះតែនិយាយថារបស់ដែលមានរូបទាំងអស់ដែលផ្គុំឡើងពីម៉ូលេគុលប៉ះបានទាំងអស់សូម្បីតែខ្យល់ហ្នឹងក៏ម៉ូលេគុលដែលយើងប៉ះបានហ្នឹងឃើញទេហើយរបស់ដែលផ្គុំមកពីម៉ូលេគុលទាំងឡាយកើតក្រោមច្បាប់អនិច្ចំទុក្ខំអនត្តាអត់មានស្ដាប់ពីណាទេបងប្អូនណាបើវាចេះស្ដាប់យើងវាមិនពុកផុយទេសូម្បីតែពេទ្យរកថ្នាំចាក់កុំឲ្យយើងផុយអាថ្នាំដែលចាក់មកក៏ម៉ូលេគុលដែរខ្លួនវានឹងបែកធ្លាយដែរវាអស់ធាតុត្រង់វាបែកធ្លាយដែរចុះបើវាបែកធ្លាយគ្រប់ម៉ូលេគុលទាំងអស់អញ្ចឹងខ្ញុំចង់សួរថាសាច់ព្រះធ្វើពីអីសាច់របស់ព្រះធ្វើពីអីដែលមិនចេះបែកចុះព្រះយេស៊ូព្រះអាឡាព្រះអីដល់ពុទ្ធវិញមិនព្រះទេយើងហៅព្រះឲ្យតាមពិតមនុស្សអញ្ចឹងហើយបានលោកទុកជាមួយនឹងច្បាប់ធម្មជាតិមិនបានដែរបែកគេទៅធ្លាយគេទៅសពថ្ងៃនឹងគេយកមេរៀនរបស់ពុទ្ធនឹងយកទៅធ្វើស្អីធ្វើស្អីនឹងបើពុទ្ធនឹងជាព្រះមហិទ្ធិឫទ្ធិនោះណាផ្ទុះពេញវត្តអាខ្លះដេកធ្វើគ្នានៅកុដណាបើមានមហិទ្ធិឫទ្ធិមិនផ្ទុះកុដបាត់ហើយបងប្អូនអត់មានមហិទ្ធិឫទ្ធិអីទេអាពតសែងរូបព្រះនឹងយកទៅបោះចោលយកទៅអីគេថាជំនាន់អាពតមិនក៏ខ្មោចមិនកាច់ទៅថាខ្មោចនឹងវាខ្លាចកាភ្លើងរត់ទៅស្រុកថៃដូចតែយើងណាអាពតបាញ់មានមហិទ្ធិឫទ្ធិស្អីនិយាយលេងទៅណាបងប្អូនថ្មហ្នឹងមានស្អីទៅទេហ្នឹងណាបងប្អូនប៉ុន្តែយើងជាមនុស្សលោកជាអ្នកមានគុណណាដល់ពេលគេឆ្លាក់ជាថ្មមកដូចម្ដាយយើងអញ្ចឹងយើងដើរកន្លងកើតទេបងប្អូន ថ្មីបត្តរូបថ្មមែនតែជាម្ដាយរបស់យើងណាបងប្អូននិមិត្តសញ្ញារបស់ម្ដាយយើងគោរពក្នុងន័យចឹងណាគ្មានមហិទ្ធិឫទ្ធិបារមីអីទេបើអត់ទេបងប្អូនអានោះខុសច្បាប់ធម្មជាតិណាពពុទ្ធលោកបរិនិព្វានដូចតែយើងដែរព្រោះអីសាច់របស់លោកហ្នឹងណាកើតពីម៉ូលេគុលដែរម៉ូលេគុលអត់មានស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពីណាទេស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់ធម្មជាតិអនិច្ចំទុក្ខំអនត្តាបើបងប្អូនយល់ត្រង់ហ្នឹងណាក្នុងលោកទាំងអស់បងប្អូនប្រើខួរក្បាលបចារណាទាំងអស់ហើយរឿងណាដែលបចារណាអត់បានមានន័យថាវាអត់តាក់ទងឬអត់មានប្រយោជន៍សម្រាប់ជីវិតឡើយឧទាហរណ៍ថាយើងនៅក្នុងទឹកដូចត្រីហើយអណ្ដើកវានៅលើគោកវានិយាយពីរឿងឡានម៉ូតូនៅលើគោកហើយយើងនៅក្នុងទឹកគិតវាមិនដល់បើគិតវាមិនដល់ទេអានឹងរឿងរបស់លើគោកតាអញត្រីអញមិនដែលឡើងលើគោកផងពពុទ្ធលោកថាពិតមានប្រយោជន៍រួចត្រូវកាលអ្នកដឹងរឿងទាំងអស់នោះមិនមែនត្រឹមព្រះអរហន្តអាចដឹងបានទេបងប្អូនមានតែព្រះសម្មាសម្ពុទ្ធមួយអង្គគត់ដែលអាចត្រាស់ដឹងទាំងអស់ឥឡូវឧទាហរណ៍ដូចគេរកឃើញភពមួយដែលមានលក្ខណៈដូចផែនដីអញ្ចឹងប៉ុន្តែនៅក្នុងកាឡាក់ស៊ីផ្សេងព្រះអាទិត្យផ្សេងហើយពពុទ្ធលោកប្រាប់ថា10000លោកធាតុមួយលោកធាតុព្រះអាទិត្យមួយហើយមានផែនដីផែនអីមកវងវិលជុំវិញព្រះអាទិត្យមានសត្វមានជីវិតនៅក្នុងហើយឯងនៅណេះធ្វើកតេកតើអូពាក់ខ្សែកជិះឡាន4 10ម៉ឺនឡើងចុះធ្វើដូចថាពិភពលោកនឹងមានតែអញអញ្ចឹងខ្ញុំមើលទៅដឹងស្អីអាចស្អុយដូចតែអញអញ្ចឹងមនុស្សដេកក្បែរមនុស្សកើតកូនមនុស្សដូចតែអញដែរហ្នឹងធ្វើកតេកតើដូចពិភពលោកមានតែវាមិនទេបាច់ដល់ពេលយើងយល់ពីច្បាប់ធម្មជាតិហ្នឹងវាបែកវាធ្លាយហើយយើងវាកប៉ិចកប៉ុកណាស់បើប្រៀបធៀបជាមួយនឹងច្បាប់ធម្មជាតិហ្នឹងមោទនភាពនឹងជីវិតអស់រលីងបងប្អូនរស់នៅសាមញ្ញដូចតែគេដូចតែឯងចឹងទោះបីគេមើលមកឃើញថាយើងវាឆ្លាតវាអីមើលតែជីវិតរបស់យើងយើងមានអារម្មណ៍ថាដូចតែគេដូចតែឯងជីវិតវាអញ្ចឹងដល់អ្នកមិនយល់ពីធម៌បងប្អូនហើយនិយាយពីមួយថ្ងៃមួយថ្ងៃសំបីតែរូបភាពមើលទៅថាដូចជាសប្បុរសប៉ុន្តែក្នុងន័យតែរឿងអញធ្វើកថុនធំធំមកដូចសប្បុរសចឹងប៉ុន្តែរៀបចំចដាឡើងឋានសួគ៌ខ្លួនវាទេតែអញ្ចឹងមើលមើលសពសពអោមនុស្សហើយមនុស្សគិតទៅអញនេះណាចង្រៃណាស់បងប្អូនចង្រៃណាស់កុំថាអញក្នុងរឿងអាក្រក់បងប្អូនសំបីតែអញក្នុងរឿងល្អណាឲ្យតែចូលអញឧទាហរណ៍ថាពេទ្យគេហាមរឿងស៊ីប៊ីចេងឧទាហរណ៍ចឹងណាថាប៊ីចេងវាចង្រៃបងប្អូនស្លប្រហើកំពុងតែឆ្ងាញ់ដាក់ប៊ីចេងទៅចង្រៃបងប្អូនស្លកកោកំពុងតែឆ្ងាញ់ដាក់ប៊ីចេងទៅចង្រៃស្ងោកំពុងតែឆ្ងាញ់ដាក់ប៊ីចេងទៅចង្រៃអញចឹងអញកុំថាអញក្នុងរឿងអាក្រក់បងប្អូនអញក្នុងរឿងល្អក៏មិនបានដែរអញចង្រៃណាស់បងប្អូនអញគេថាំងតែគុណត្រង់ណាតាចូលអញត្រង់ចូលជោឡើរឿងឯងវាត្រូវលាក់សោះហ្នឹងអាត្មាត្រង់យូរយូរជោអារឿងស្អីស្អីក៏ចេះតែនិយាយនិយាយឯងកំពុងរកស៊ីផងរឿងវាត្រូវលាក់វាត្រូវអីអ៊ំមកថាមុខរបរមួយយើងខំពិសោធន៍រាប់ឆ្នាំតមតែដឹងថាអានឹងវាត្រូវធ្វើម៉េចវាជាមុខរបររកស៊ីមួយទោះបីយើងលាក់មិនឲ្យអ្នកដទៃដឹងក៏វាគ្មានរឿងសិលធម៌អីដែរវាជារឿងត្រឹមត្រូវគេខំប្រឹងសាវជ្រាវឲ្យយើងចេះមកចង់ដឹងដល់ពេលយើងទុកចិត្តលោកហៅលោកមកចូលបន្ទប់ពិសោធន៍ជាមួយយើងលោកចេញទៅវិញលោកនិយាយអស់ដល់ពេលយើងហៅមកសឹងអាត្មាត្រង់អានឹងគេហៅជោហេតុអីអញ្ចឹងអាត្មាអាត្មានេះអញអញត្រង់អញអញ្ចឹងដល់ពេលអញជាមនុស្សល្អវិញក៏មិនបានអញអូយាយយាយសៀកសខាងរៀនអភិធម្មអូគេអញអញគេធំត្រូវនិយាយពីអញក៏ថឹងថឹងហ្មងអញស្អីអញធំត្រូវអានឹងចេញមានះចេញមានះអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាអញចូលស្អីហ្មងនេះអញកុំថាចូលរឿងអាក្រក់ចូលរឿងល្អហ្នឹងអញជាអ្នកត្រង់អញជាអ្នកត្រឹមត្រូវមិនបានអញជាអ្នកត្រង់ជោអញជាអ្នកត្រឹមត្រូវមានះមនុស្សរស់នៅស្ដើងអញបងប្អូនឃើញជីវិតជាទុក្ខលេវខេវលេវខេវមើលទៅលេវខេវលេវខេវហ្មងមើលទៅដូចថាមនុស្សនឹងខ្សុយខ្សុយខ្សុយអាមនុស្សមានអញហ្នឹងបងប្អូនអាត្រឹមត្រូវក៏មិនបានអាត្រង់ក៏មិនបានមើលទៅឃើញអញក៏ថឹងថឹងហ្មងអញជាអ្នកត្រឹមត្រូវអញជាអ្នកទេសនាធម៌គេធំត្រូវកតំរំកតំរំអូអញធំធំអញធំធំណាស់បងប្អូនហើយអញអញហ្មងមនុស្សដែលលេវខេវលេវខេវបងប្អូនឧទាហរណ៍ដឹងតែស្រោចទឹកអត់បានការអីទេដល់ដឹងថាអត់ស្រោចទឹកវាអត់បានការអីទេឧទាហរណ៍ថាយើងទៅជាមួយគេហើយដល់ពេលគេមកបងស្រោចទឹកគេហៅយើងឲ្យស្រោចទឹកស្រោចទឹកស្រោចទឹកដល់ពេលយើងខ្ជិលទំនាស់មួយគេបងប្អូនក៏ដោះអាវស្រោចទឹកគេទៅនឹកក្នុងចិត្តថាម៉េចហើយចុះវាមានតែស្អីវាមានតែអាចស្អីអាទឹកហ្នឹងណាវាទឹកហ្នឹងណាបើគេហៅយើងស្រោចឲ្យកុំឲ្យទំនាស់ភ្នែកគេក៏ស្រោចទៅឧបមាថាយើងទៅបន់គេចងអំបោះក្រហមដៃយើងបើគេអ្នកត្រឹមត្រូវគេឲ្យចងទេបងប្អូនណាគេដេញចងកុំឲ្យចងអញធំត្រូវមកឲ្យចងអើយកុំឲ្យទើសភ្នែកញាតចងទៅអំបោះក្រហមអំបោះហ្នឹងមានស្អីអំបោះចងចងណាដល់ពេលទៅដល់ឆ្ងាយទៅកាត់ចោលកាត់ចោលលេវខេវលេវខេវបើអញធំត្រូវប៉ះម៉ានទេបងប្អូនអូយាយយាយសល់ហ្នឹងប៉ះម៉ានទេអញប៉ះម៉ានទេ មនុស្សឲ្យតាចូលអញបងប្អូនហើយក្នុងលោកនេះអញអត់មានផងហ្នឹងបងប្អូនអញអត់មានទេដោយសារយើងអត់ទាន់បានវិបស្សនាបានយើងសម្គាល់ថាមានអញតាមពិតខ្លួនយើងជីវិតយើងនឹងផ្គុំគ្នាតាដីទឹកភ្លើងខ្យល់ផ្គុំគ្នាឆេះតាដល់ពេលវាបែកធ្លាយយ៉ាងទៅវាគ្រាន់តែមានឥទ្ធិពលភឹងវាផ្កកើតជីវិតមួយថ្មីដែលមិនមែនយើងទេប៉ុន្តែក្រោមឥទ្ធិពលរបស់យើងរូបរាងអត្តចរិតអីក្រោមឥទ្ធិពលរបស់យើងប៉ុន្តែគឺជាសត្វមួយថ្មីទៀតពេលណាបងប្អូនយល់ដល់កម្រិតហ្នឹងហើយយល់ជ្រាបក្នុងផ្លូវចិត្តហ៎បងប្អូនជីវិតរបស់បងប្អូនណាមានអារម្មណ៍ថាក្នុងលោកនេះរកទីពឹងមិនឃើញទេទាំងរូបគេទាំងរូបយើងបែកធ្លាយបែកធ្លាយបងប្អូនមានអារម្មណ៍ចង់បំរើពិភពលោកមកចង់បំរើពិភពលោកមកដែលខ្ញុំនិយាយក្នុងវេទិការបស់យើងនៅចំណាប់អារម្មណ៍ដំបូងថាមនុស្សហ៎បងប្អូនតើអត់បានអប់រំវាមនុស្សសាហាវហ៎បងប្អូនអយុត្តិធម៌ក៏អយុត្តិធម៌សាហាវក៏សាហាវប៉ុន្តែបើអប់រំដល់ហ៎បងប្អូនល្អខ្លាំងណាស់ជួនកាលក្នុងប្រវត្តិសាស្ត្ររបស់មនុស្សហ៎មនុស្សសំខាន់សំខាន់មិនមែនជាមនុស្សរបស់ប្រទេសមួយទេប៉ុន្តែជាមនុស្សរបស់ពិភពលោកដូចសូក្រាតអីបងប្អូនគាត់កើតមកម្នាក់ពីរនាក់តែចម្រើនពិភពលោកហ្មងហើយនោះសិតតែអត់ធ្វើអីទាំងអស់សិតតែកំពូលអ្នកនិយាយពពុទ្ធអីនេះអត់ធ្វើអីទាំងអស់មិនដែលបានសង់សាលារៀនទីពេទ្យអីពពុទ្ធតែនិយាយតែនិយាយអ្នកជួយពិភពលោកធំធំតែនិយាយហ្នឹងនិយាយឲ្យកើតអីបងប្អូនឲ្យកើតគណិតពេលណាមនុស្សមានគំនិតហើយចេះដោះស្រាយខ្លួនឯងហើយចេះដោះស្រាយបញ្ហាដល់អ្នកដទៃទៀតធ្វើជាទីពឹងឲ្យខ្លួនឯងបានហើយធ្វើជាទីពឹងដល់អ្នកដទៃទៀតអាត្រង់ហ្នឹងដែលខ្ញុំចង់ទាញមកសង្គមខ្មែររបស់យើងដែលគេនិយាយថាតើហែងចូលគណៈបកមួយហ្នឹងហែងបានអីខ្លះខ្ញុំចង់សួរថាចុះហែងរាល់ថ្ងៃហែងខំប្រឹងទៅរកស៊ីចិញ្ចឹមកូនហែងតើកូនហែងឲ្យប្រាក់ខែហែងប្រមាណណាខ្ញុំចង់សួរអញ្ចឹងយើងមកសប្ងាយបងប្អូនយើងមកទទួលខុសត្រូវទី1ក្នុងនាមយើងជាម្ចាស់ប្រទេសទី2បងប្អូនក្នុងនាមមនសិការគេវាអត់ដឹងប្រជាពលរដ្ឋយើងវាអត់ដឹងគ្នាដេកគ្នាវាល្ងងមនសិការយើងឲ្យមកទទួលខុសត្រូវចំណែកវាវិញបេះដូងវាទូចទូចដល់អញ្ចឹងចិត្តរបស់វាវាទើធំប្រពន្ធធំកូនវាដល់ពេលវាចេញទៅធ្វើការឲ្យប្រពន្ធឲ្យកូនវារកលុយឲ្យគ្រួសារវាវាមានសួរណាប៉ុន្តែដល់ពេលយើងចេញទៅរកសេចក្តីសុខឲ្យមនុស្សក្នុងប្រទេសឲ្យមនុស្សក្នុងភូមិក្នុងសហគមន៍មនុស្សវាអត់ល្អវាស្ទង់បេះដូងនឹងអត់ដឹងអញ្ចឹងបានវាសួរថាហែងចេញទៅធ្វើការងារអស់នឹងបានប្រាក់ខែម៉ានអញ្ចឹងបានសួរវាវិញថាហែងចេញទៅរកស៊ីឲ្យកូនហែងសម្ងៃរកសេចក្តីសុខឲ្យគ្រួសារហែងរាល់ថ្ងៃគ្រួសារហែងឲ្យលុយប្រមាណណាបានប្រាក់ខែប្រមាណណាចិត្តមនុស្សដែលស្រឡាញ់ជាតិអញ្ចឹងណាបងប្អូនមិនត្រឹមតែមិនបានទេណាបងប្អូនចំណាយលុយទៀតណាចំណាយកម្លាំងចំណាយសន្តិសុខផ្ទាល់ខ្លួនទៀតណាវាស្ទង់អត់បានអាត្រង់នឹងដែលខ្ញុំនិយាយថាមនុស្សខ្លះអាក្រក់រហូតដល់ស្ទង់សេចក្តីល្អអត់បានស្ទង់បានវាមិនដែលអាណាងាប់ដើម្បីជាតិទេអាដល់ពេលឃើញគេធ្វើដើម្បីជាតិរហូតដល់ងាប់អញដូចមិនជឿហ្មងវ៉ៃសង្ស័យតែវាស្អីអាងាប់ហើយហ្នឹងហេអាហ្នឹងអញមិនជឿថាហ៊ានងាប់ទេអាដល់ពេលងាប់ហើយហ្នឹងដល់អាអំណាចតែចិត្តអញវាមិនដែលចឹងទេអញដូចសង្ស័យវាធ្វើងាប់ទេតែច្កេះមើលដល់ពេលឆ្កឹះឆ្កោះឡើងឃើញងាប់អាហ្នឹងភ្លើមិនមិនទៅទៅងាប់ដើម្បីជាតិចឹងភ្លើទៀតចឹងបានខ្ញុំនិយាយថាមនុស្សខ្លះក្រសេចក្តីល្អរហូតដល់ពលសេចក្តីល្អមិនត្រូវដឹងមិនពលមិនត្រូវសោះណាមនុស្សហ៎បងប្អូនដែលស្រឡាញ់ជាតិស្រឡាញ់មាតុភូមិហ៎បងប្អូនមានពេលខ្លះមិនមែនដោយសារមនោសញ្ចេតនានឹងប្រមាណទេបងប្អូនតាមពិតមនោសញ្ចេតនាវាជាប់នឹងកូនជាប់នឹងប្រពន្ធដែរប៉ុន្តែមនសិការឧត្តមគតិទាញខ្លាំងណាបងប្អូនរហូតដាច់ពីគ្រួសារមកទាំងមនោសញ្ចេតនាអត់ដាច់ទេបងប្អូនប៉ុន្តែគឺជាការទទួលខុសត្រូវចេញមកតែហ្មងបងប្អូនជួនកាលចេញមកទាំងទឹកភ្នែកហ្មងព្រោះដឹងច្បាស់ថាបើអត់អញវាទៅមុខអត់រួចបើអត់អញហើយមានគេមិនអីទេកូនប៉ានៅថែរក្សាកូនប៉ុន្តែបើអត់ប៉ាមួយគេធ្វើអត់កើតជាទំនួលខុសត្រូវបែបមនសិការប៉ាត្រូវទៅហើយកូនកូនណាបើប៉ាចេញទៅស្លាប់កូនមួយបិទណាស់ប៉ាមានការឈឺចាប់ប៉ុន្តែគឺជាការទទួលខុសត្រូវរបស់ប៉ាចំពោះមនុស្សមួយប្រទេសប៉ាត្រូវតែធ្វើរឿងហ្នឹងមនសិការទាញមកបងប្អូនមនុស្សល្អល្អដល់កម្រិតហ្នឹងបងប្អូនអត់មានពីណាទៅវាយក្បាលវាទេតែមនសិការអាត្រង់នឹងដែលខ្ញុំចេះតែនិយាយថាបងរៀនមនុស្សឲ្យទៅជាមនុស្សអ្វីដែលយើងចេញមកធ្វើសប្តាហ៍នេះគឺជាការទទួលខុសត្រូវទី1ក្នុងនាមយើងជាម្ចាស់ប្រទេសយើងត្រូវតែមកការពារផ្ទះយើងទី2ជាការទទួលខុសត្រូវបែបមនសិការការពិតណាបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសហ្នឹងគាត់ទទួលផលពីប្រទេសហ្នឹងដូចគ្នាដូច្នេះគាត់ត្រូវងើបមកទាំងអស់គ្នាមកប៉ុន្តែជាក់ស្ដែងគាត់អត់ងើបវាអត់ណាដល់ពេលអញ្ចឹងមនសិការរបស់យើងណា ជំរុញថាអ្នកដឹងត្រូវជួយអ្នកមិនដឹងអាមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅនៅសំប៉ានដល់ពេលយើងចេញមកធ្វើការបែបមនសិការអញ្ចឹងគេពាល់អត់ត្រូវគេចេះតែសួរយើងថាគណៈបកនឹងឲ្យប្រាក់ខែប្រមាណមិនត្រឹមតែមិនឲ្យទេបងប្អូនអស់ទាំងលុយខ្លួនយើងទៀតហើយសบายចិត្តទៀតណាដោយកណាតាំងពីកូរ៉េពូអើយពូខ្ញុំចង់ទៅភូមិវិញខ្ញុំចង់ទៅភូមិវិញធ្វើវេទិកាឲ្យបាននៅក្នុងភូមិខ្ញុំមួយសบายណាស់បានធ្វើបាយឲ្យអ្នកភូមិហូបបងប្អូនគិតពិចារណាបន្តិចមើលថ្លឹងចិត្តអ្នកអញ្ចឹងអញ្ចឹងជាមួយនឹងយាយយាយដែលធ្វើបុណ្យបែបសាសនាដើម្បីឡើងឋានសួគ៌ខ្លួនគាត់បងប្អូនប្រៀបធៀបចិត្តនឹងមើលបងប្អូនតើវាដូចគ្នាអត់វាមិនត្រឹមតែមិនដូចទេមិនត្រឹមមិនតែស្តៀងបច្រាគ្នាទៀតបងប្អូនណាអានេះគឺថាសុកចិត្តអស់ខ្លួនឯងឲ្យតែបានគេស៊ីពពុទ្ធលោកប្រាប់ថាលះដើម្បីអ្នកដតីមិនដែលចង់បានអីត្រឡប់មកវិញបុណ្យបុណ្យបុណ្យនឹងឲ្យដែលមានអានិសង្សពពុទ្ធលោកទេអានិសង្សទេសចុងណាដល់ពេលយាយយាយគាត់លឺអានិសង្សអូបានអានិសង្សហ៎គាត់នឹកឃើញអានិសង្សមុនរួចហើយបានមកធ្វើមិនបុណ្យទេអាហ្នឹងហ៎នឹកឃើញអានិសង្សអ្នកដែលធ្វើបុណ្យចង់ជួយគេមិនដែលគិតដល់អានិសង្សទេមានអានិសង្សដល់គាត់គិតអានិសង្សបានមកធ្វើក្នុងចេតនាដើម្បីអានិសង្សដូចអភិយវិធនរកនរកបងប្អូនណាចេតនាលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីសេចក្តីសុខរបស់អ្នកដទៃដោយមិនគិតដល់អានិសង្សមានអានិសង្សបុណ្យពពុទ្ធលោកទេសទៅនឹងប៉ុន្តែដោយសារមនុស្សវាជាប់អញនឹកក្នុងចិត្តថាបើធ្វើដើម្បីគេអញមិនធ្វើទេបងប្អូនអើយបងប្អូនសំណោះតែវាបានទៅបងប្អូនមនុស្សសប្ងៃបងប្អូនដែលខំធ្វើការងារដើម្បីខ្លួនឯងបងប្អូនដែលវាអត់មានខ្លួនសម្រាប់ទទួលងាប់ទៅខ្ញុំថាសូន្យហ្មងណាដែលវាអត់មានខ្លួនសម្រាប់ទទួលបងប្អូនឲ្យយើងដឹងប្រៀបដូចគាត់យកកញ្ឆែងទៅត្រង់ទឹកកញ្ឆែងត្រង់ទឹកធ្វើបុណ្យសម្រាប់ដាក់រាល់ថ្ងៃក្នុងខ្លួនគាត់ហ្នឹងណាប៉ិនដូចយកកញ្ឆែងទៅត្រង់ទឹកចឹងត្រង់រាល់ថ្ងៃអង្គុយត្រង់ប៉ិនអត់បានសោះឲ្យយើងអ្នកដឹងឈឺក្បាលយាយអើយងាប់ទៅសូន្យហើយយាយអត់មានបានអីទេអត់មានទេតទេសូន្យសុងយាយព្រោះខ្លួនយើងអត់មានអត្តាអត់មានព្រលឹងអនត្តាហ៎ងាប់ទៅវាអត់មានខ្លួនយើងទៅកើតវិញនោះដល់ពេលគាត់ថាធ្វើអីក៏ដោយបើមិនបានមកអញអញអត់ធ្វើដល់ពេលគាត់ប្រឹងធ្វើដើម្បីខ្លួនគាត់ដែលគាត់អត់ដឹងថាដូចយកកញ្ឆែងទៅត្រង់ទឹកចឹងបងប្អូនអស់លុយអស់ពេលវេលាអស់កម្លាំងហើយទៅហើមស្ពីងស្ពីងពួកអាចោថងយាមនិយាយហើមមកធំធំសម្ដេចជួនណាតបងប្អូនសម្ដេចសង្ឃរកតែផ្លាកមួយនៅលើស្មាមិនមានផងអូប្រសងឥឡូវគណៈគណៈគេនោះនិយាយពីរយងដើរអត់ចង់រួចទេបងប្អូនដើរមិនចង់រួចឲ្យរយងហើយចុះអ្នកអស់អញឯងក៏ច្រើនម្ល៉េះដឹងមេដៃថ្នាក់នេះមេដៃថ្នាក់នោះសម្ដេចជួនណាតមានស្បង់តទេឆឹងអត់មានអីផងសម្ដេចសង្ឃហើយឥឡូវហ្នឹងគ្រាន់តែមេគុណហ្នឹងស្អីជាស្អីខ្ញុំមិនសូវស្គាល់ផងអីឋានានុក្រមរបស់សង្ឃគេនោះណានិយាយពីឲ្យរយងដល់ពេលយាយយាយគាត់ជឿនោះគាត់យកកញ្ឆែងទៅត្រង់ទឹកហ៎និយាយពីសពថ្ងៃនិយាយពីហើមស្ពីងស្ពីងចោលថងយាមសុទ្ធតែទូរស័ព្ទឲ្យល្អល្អមើលអ៊ីនធឺណិតផង website អូយសុទ្ធតែហ៊ូកស្រីស្អាតកើតកលេសតណ្ហាអញ្ចឹងបានដល់ពេលគេកេះកលេសចេញមកបងប្អូនហើយឲ្យតែរឿងប្រសង់និយាយពីចេញមកមិនហែលจะរឿងល្អហ្មងពួកអីមនុស្សយើងបងប្អូនអាមាត់ដាចអត់សូវអីទេដល់ពេលអាងុំងុំនេះកេះឆ្នាំងបាយធ្លុះប្រសង់លោកមានសិលដល់ពេលមានសិលហប់ហប់អត់ហ៊ានដល់ពេលទៅដល់ក្នុងបន្ទប់វិញចាប់ដើមពួកអីនៅក្រៅអត់សូវហ៊ាននិយាយបងប្អូនវាខ្ទប់ខ្ទប់វាសល់កលេសច្រើនណាដល់ពេលអាខឹងវូខឹងវូអត់សូវអីទេបងប្អូនណាបងប្អូនចំណាំមើលអាងុំងុំហ្នឹងច្រើនណាកេះឆ្នាំងបាយធ្លុះហ្មងប្រសង់អញ្ចឹងអញ្ចឹងបានខ្ញុំចេះតែនិយាយលេងឃើញប្រសង់លោកសឹកមកខ្ញុំថាសឹកអេមិនថាអើបើសឹកមកអស់ស្បង់សពោអញ្ចឹងមិនអីទេខ្លាចតែនៅស្បង់សពោហើយសឹកសឹកទាំងនៅស្បង់សពោបើអស់ស្បង់សពោហើយចាំសឹកមិនអីទេខ្លាចតែនៅស្បង់សពោហើយសឹកខ្ញុំខ្លាចតែអញ្ចឹងតើពួកអីបងប្អូនស្មាទោសបងប្អូនប្រសង់ហើយយើងដូចគ្នាម្ចាស់ថ្លៃកលេសពេញកលៀនដូចគ្នាមានតែស្បង់រុំទេហើយបងប្អូននឹងធ្វើដូចថាប្រសង់នឹងលោកអស់កលេសទៅជួកន្លែងណាអស់កលេសនោះទៅជួកន្លែងណាឲ្យហៀកលេសអស់នោះហើយដល់ពេលយើងមើលគុណធម៌ទៅវិញទេសនាខ្វេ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 រតលុយស្មាទោសបងប្អូនបើកុំតែមានស្បង់សពើណារួចហើយយើងនឹកឃើញដល់ព្រះសម្មាសម្ពុទ្ធលោកបង្កើតគណៈសង្ឃនឹងណាខ្ញុំថាគ្រាន់តែលឺទេសនាខ្វេខ្វេរលុយហ្នឹងថាលូនលូនទៅកាប់ចានមួយជើងចំកញ្ចឹងកភឹបលើនេះខូចណាបងប្អូនប្រសងខ្លះលោកខូចណាទេសនាអូចូលប៉ុនតិចបានតិចចូលប៉ុនច្រើនបានច្រើនញោមមើលចូលមកដាក់ធនាគារធរធនាគារពុទ្ធអីហ្នឹងបានប៉ុនតែចិត្តក្រោយចុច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 ខ្ញុំថារឿងសំខាន់យ៉ាងហ្នឹងមិនគុំទៅប្រាប់ម៉ែវាមុននោះមិនក៏មកប្រាប់តែឯងនោះ តាចាបងប្អូនទៅសួរមកតាមវត្តដែលតាចាណាចូលលុយបងប្អូនទេសនាឲ្យតែយើងឯងប៉ុន្តែចូលលុយបងប្អូនបើថតកុនឲ្យមើលពេលដែលចិត្តបុណ្យទានបែបសាសនាបងប្អូនចាំមើលគណៈកម្មការវត្តគេជំនុំគ្នាធ្វើម៉េចយកលុយយាយយាយឲ្យបានច្រើនហើយយាយយាយនេះនិយាយពីទៅបុណ្យកន្លែងនោះប៉ុន្តែគេនឹងមានស្រឡាញ់គាត់ទេដូចជ្រូកចឹងបងប្អូនជ្រូកម្ចាស់វាឲ្យបាយស៊ីលាងទឹកអុចអុចអូនិយាយពីជ្រូកស្មានតែម្ចាស់វាស្រឡាញ់ហើយម្ចាស់វាឃើញជ្រូកធាត់ធាត់និយាយពីផ្ទះខ្នងផងផ្ទះកកូតផងនិយាយពីជ្រូកសប្បាយចិត្តស្មានម្ចាស់វាស្រឡាញ់តែតាមពិតគេសង្ឃឹមណាគេសង្ឃឹមថាហែងក៏អុចអុចលក់បានថ្លៃណាស់ហែងនេះផ្ទះកាប៉េគូតហែងមានន័យថាចឹងលោកយាយលោកតាចឹងដែរឲ្យតែដល់ថ្ងៃដល់ខែគាត់ទៅបុណ្យហ្នឹងអូគាត់ទៅហ៎ប៉ុន្តែគណៈកម្មការគេមានស្រឡាញ់យាយតាឯងទេគេជំនុំគ្នាហែងដាក់ធុងតែ7ថ្ងៃច័ន្ទអង្គាពុទ្ធពហោះចឹងបានលុយតិចណាស់បើគាត់ដាក់100 100បាន700ទេហែងប្រកាសឆ្នាំជូតឆ្លើយខាវថោះរួងម្សាញ់ចឹងទៅបាន2ដល់10ឆ្នាំហើយខែទៀតទៅខែទៀតទៅមករាកុម្ភៈអីចឹងទៅណាបកើតទៅ2 10ធុងទៀតបាន24ធុងបើគាត់រិះណាស់គាត់ចូល100យ៉ាងតិចក៏ចិត្ត3000របស់យើងដែរគិតអញ្ចឹងបងប្អូនបងប្អូនមើលគេគិតមើលហើយបុណ្យបាបល្អអាក្រក់នៅឯទ្វាមโนហើយចិត្តរបស់គេគិតអញ្ចឹងបងប្អូនពិចារណាមើលគេល្អជាមួយយើងអត់ហើយមួយយ៉ាងទៀតមិនដឹងជាម៉េចបងប្អូនក៏ល្ងងឯល្ងងអត់ចេះពិចារណាពីរឿងហេតុផលបងប្អូនណាបងប្អូនដែលឃើញម្ដាយឪពុកណាឃើញកូនចុះនរកឃើញកូនបំផ្លាញខ្លួនឯងរួចហើយតសើកូនឬក៏នៅសុកកើតទេបងប្អូនឃើញកូនចាក់តែកតុយលេខមិនរកស៊ីអីទេផឹកតែស្រាបងប្អូនសម័យមើលតើម៉ែឪណានៅស្ងៀមកើតម្ចាស់ថ្លៃហើយបងប្អូនមើលអ្នកនយោបាយខ្មែរទាំងអ្នកនយោបាយកាន់ការងារប្រទេសជាតិទាំងគណៈបពប្រឆាំងប្រជាពលរដ្ឋចាក់កតុយលេខមកប្រទេសផឹកស្រាមកប្រទេសសួរថាតើរដ្ឋាភិបាលក៏ដោយគណៈបពប្រឆាំងក៏ដោយដែលនិយាយពីរឿងហ្នឹងណាឪពុកម្ដាយណាដែលគាត់ស្រឡាញ់កូនណាបងប្អូនគាត់ទ្រាំមើលកូនផឹកស្រាលេងបៀលេងល្បែងចឹងកើតអត់បងប្អូនប៉ុណ្ណឹងហើយណាបងប្អូននៅតែបោះឆ្នោតគាំទ្រថាគេស្រឡាញ់បងប្អូនទៀតអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាដូចបាត់លក្ខណៈជាមនុស្សហ่าអត់ចេះពិចារណាហេតុផលទេអីដែលខ្ញុំនិយាយថា LDP ឬសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងរៀនមនុស្សឲ្យទៅជាមនុស្សទី1បង្កើនមនោសញ្ចេតនាទី2បងរៀនមនុស្សឲ្យចេះវិភាគលក្ខណៈហេតុនិងផលពីព្រោះក្នុងโลกនេះបងប្អូនណាតែកើតមកមានជីវិតណាគឺមានបញ្ហាហើយតែបញ្ហានឹងមិនចាត់ទុកជាបញ្ហាទេពីព្រោះវាភ្ជាប់មកជាមួយនឹងជីវិតដែលបញ្ហាគឺរបៀបនៃការដោះស្រាយតើបងប្អូនរករបៀបដោះស្រាយមិនឃើញបញ្ហារឹតតែជាបញ្ហាខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គឺចុងក្រោយរបស់ខ្ញុំត្រឹមប៉ុណ្ណេះសូមអរគុណ អងអោកូនប្រុសសំឡាញ់ចិត្តប៉ាតាកូនរស់របៀបណាសង្គមហៅមហាយុទ្ធធម៌រស់មិនកើតទេខ្មៅខ្លាយជាសទោះស្លាប់ក៏ប៉ាស្មឹងដូសាងសង្គមល្អឲ្យកូនប្រុសថ្លៃដីសុខនៃកូនជាញើសឈាមប៉ាចិត្តនេះមានក្តីប្រាថ្នាឲ្យកូនថ្លៃថ្លាបានសុខផុតភ័យរស់នៅកងក្តៅជីវិតមានន័យទោះឈាមប៉ាក្រាលពេញន័យក៏នោះជាក្តីពេញចិត្តនៃប៉ាអោកូនប្រពើមណ្ឌលចិត្តអើយបើប៉ារីហើយកូនប្រុសប៉ាអើយកូនពឹងអ្នកណាមួយជុំហ៊ានស្លាប់ក៏ប៉ាសច្ចាជាតិនេះប៉ារួមព្រោះស្ដាសង្គមថ្លៃថ្លាទុកឲ្យពួកកូនថ្ងៃ ក្រោយកូនត្រូវបន្តវេនបាជីវិតរួបព្រោះខែមរាថែគេដូនតាកុំឲ្យសាបសូន្យរក្សាវាទុកឲ្យបានជាក្បូនទុកតរាប់រយជំនាន់បានជារង្វាន់ដល់មនុស្សផងគ្នា ថ្ងៃក្រោយកូនត្រូវបន្តវេនបាជីវិតរួបព្រោះខែមរាខែគេដូនតាកុំឲ្យសាបសូន្យរក្សាវាទុកឲ្យបានជាក្បូនទុកតរាប់រយជំនាន់បានជារង្វាន់ដល់មនុស្សផងគ្នា។